ចាសូមគោរពជំរាបសួរបងប្អូនទាំងអស់គ្នាវិលមកជួបគ្នាសាជាថ្មីម្ដងទៀតហើយចានៅក្នុងថ្ងៃនេះផងដែរសាលារៀនថៃសម្ផស្ស Christina និង Christina Salon នឹងនាំយកនៅវីដេអូថ្មីមួយទៀតមកចែកជូនទៅកាន់បងប្អូនទាំងអស់គ្នាចានៅវីដេអូនេះគឺយើងនឹងបង្ហាញបងប្អូនអំពីរបៀបនៃការអ៊ុតសេរ៉ូមកាខ្វេចាអញ្ចឹងបងប្អូនចង់ដឹងថារបៀបនៃការអ៊ុតសេរ៉ូមកាខ្វេតែយើងគួរធ្វើការអ៊ុតបែបណាទើបតែសរសៃសក់មានសភាពស្អាតទន់ភ្លឺលាស់លងនិងព្យាបាលសរសៃសក់ដែលធ្លាប់តែធ្វើការខូចផុយមកសភាពស្អាតឡើងវិញចាតោះដើម្បីដឹងថារបៀបនៃការអ៊ុតសេរ៉ូមកាខ្វេតែយើងធ្វើការអ៊ុតបែបណាទើបតែសរសៃសក់ស្អាតយើងតាមដានទាំងអស់គ្នាចាបងប្អូនទាំងអស់គ្នាដើម្បីធ្វើការអ៊ុតសេរ៉ូមបានយើងត្រូវមានឧបករណ៍ដូចជាសេរ៉ូមកាខ្វេចាចំពោះសេរ៉ូមកាខ្វេនេះដែរគឺអត្ថប្រយោជន៍វាជួយព្យាបាលសរសៃសក់ធ្វើឲ្យសរសៃសក់ទន់ភ្លឺលាស់លងព្យាបាលពីការពុកខូចផុយនិងសម្ពងសក់ដែលគ្មានទម្ងន់គ្មានសំណើមគឺយើងធ្វើការព្យាបាលជាមួយនឹងសេរ៉ូមកាខ្វេចាហើយចំពោះសេរ៉ូមកាខ្វេនេះដែរគឺការព្យាបាលរហូតទៅដល់ 60% ហើយអត្រានៃការត្រង់គឺបានដល់ទៅ 40% អញ្ចឹងគឺយើងចំណេញមែនតើយើងធ្វើការអ៊ុតសេរ៉ូមកាខ្វេគឺបានទាំងត្រង់បានទាំងទន់ភ្លឺលាស់លងនិងព្យាបាលសរសៃសក់ចាហើយចំពោះការអ៊ុតសេរ៉ូមកាខ្វេនេះដែរដើម្បីឲ្យធ្វើការសរសៃសក់កាន់តែមានសភាពស្អាតនិងទន់ភ្លឺលាស់ទៀតងាយស្រួលក្នុងការអ៊ុតគឺយើងត្រូវប្រើជាមួយនឹង CA plate លេខ 1 ចាចំពោះ CA plate លេខ 1 នេះផងដែរអត្ថប្រយោជន៍គឺជួយទប់ស្កាត់សរសៃសក់ធ្វើឲ្យសរសៃសក់នឹងមានសភាពស្អាតទន់ភ្លឺរលោងដដែលនិងជួយបញ្ចូលវីតាមីនជាតិទឹកទៅក្នុងសរសៃសក់ពេលដែលយើងធ្វើការអ៊ុតលាយជាមួយនឹងសេរ៉ូមកាខ្វេរួចហើយសរសៃសក់នោះនឹងប្រែមកជាសភាពស្អាតនិងទន់ភ្លឺរលោងថែមទៀតចាសម្រាប់ត្រចៀកជ័រនេះដែរគឺការពារត្រចៀកភ្ញៀវពេលដែលធ្វើការដាក់ថ្នាំទៅជៀសវាងប្រឡាក់ត្រចៀកភ្ញៀវឬក៏ស្បែកត្រចៀកគាត់មានបញ្ហាអីគឺយើងអាចទប់ស្កាត់ការពារកុំឲ្យរមាស់ត្រចៀកគាត់ផងដែរចាសម្រាប់ឯឧបករណ៍បន្តទៀតនេះគឺជាប្រភេទមួកអគ្គិសនីចាចំពោះមួកអគ្គិសនីនេះផងដែរគឺយើងគ្របនៅពេលដែលយើងធ្វើការលាបជាមួយនឹងសេរ៉ូមហើយដើម្បីបញ្ចូលនៅកម្ដៅធ្វើឲ្យមានកម្ដៅទៅលើសរសៃសក់ធ្វើឲ្យសេរ៉ូមនឹងជ្រាបចូលទៅក្នុងសរសៃសក់បានលឿនបានល្អថែមទៀតចាហើយចំពោះការដាក់មួកអគ្គិសនីនេះផងដែរគឺយើងត្រូវការមានប្រភេទមួកនេះដើម្បីគ្របពីលើជៀសវាងការប្រឡាក់មួកអគ្គិសនីចាសម្រាប់ឧបករណ៍បន្តគឺមានដូចជាជក់ក្រាស់ធ្មេញតូចចាសម្រាប់ក្រាស់ល្អិតនេះគឺយើងយកមកប្រើដើម្បីយកទៅសិតសរសៃសក់ពេលដែលយើងធ្វើការលាបសេរ៉ូមហើយដើម្បីឲ្យជ្រាបចូលទៅក្នុងសរសៃសក់បានល្អហើយនឹងចំណេញថ្នាំទៀតចាជាទូទៅបើបងប្អូនធ្វើការអ៊ុតសេរ៉ូមបើយើងអត់មានក្រាស់ធ្មេញតូចជួយសិតនោះសេរ៉ូមរបស់យើងនឹងធ្វើការប្រើទៅលើសរសៃសក់ហ្នឹងវាច្រើនអញ្ចឹងធ្វើឲ្យយើងពិបាកក្នុងការគៀបឬក៏ផ្លុំស្អិតទៅតាមនឹងផងដែរចាហើយឧបករណ៍បន្តមកទៀតគឺមានដង្កៀបមាត់ក្រពើចាដង្កៀបមាត់ក្រពើនេះផងដែរគឺយើងយកទៅដើម្បីធ្វើការគៀបសរសៃសក់ហ្នឹងចែកដើម្បីងាយស្រួលក្នុងការដាក់ទឹកថ្នាំចាហើយនឹងមានស្រោមដៃចាសម្រាប់ឧបករណ៍បន្តទៀតគឺជាម៉ាស៊ីនផ្លុំ CA Christina ដែលមានកម្ដៅដល់ទៅ280 វ៉ាត់ចាមានកម្ដៅខ្យល់ខ្លាំងកម្លាំងខ្លាំងងាយស្រួលក្នុងការផ្លុំជាមួយនឹងការអ៊ុតសេរ៉ូមគឺងាយស្រួលគឺផ្លុំឆាប់ស្ងួតគឺយើងងាយស្រួលក្នុងការគៀបឆាប់ឆ្អិនដូចគ្នាចាហើយសម្រាប់ឧបករណ៍បន្តទៀតគឺជាម៉ាស៊ីនគៀបចាម៉ាស៊ីនគៀបនេះផងដែរគឺជាម៉ាក CA ដែលមានកម្ដៅដល់ទៅ480អង្សាអញ្ចឹងពេលដែលកម្ដៅវា480អង្សាគឺរក្សាកម្ដៅថេរវាអត់មានការឡើងចុះនៅកម្ដៅការអ៊ុតសេរ៉ូមទៅលើសរសៃសក់ខូចបែបនេះបងប្អូនគួរតែប្រើជាមួយនឹងស្ទះបិទម៉ាស៊ីនចាចំពោះស្ទះបិទម៉ាស៊ីននេះផងដែរគឺយើងធ្វើការបិទបែបហ្នឹងពេលដែលយើងធ្វើការអ៊ុតជាមួយនឹងសេរ៉ូមទៅលើសរសៃសក់ដែលមានសភាពខ្សោយស្ងួតគឺវាជួយទប់ស្កាត់និងការពារកុំឲ្យសរសៃសក់ហ្នឹងវាមានសភាពស្រួយពេលដែលយើងធ្វើការរឹតតែគៀបសរសៃសក់ហ្នឹងគឺកាន់តែរលោងចាហើយសម្រាប់ឧបករណ៍បន្តទៀតគឺជាកញ្ចក់នេះផងដែរគឺយើងប្រើដើម្បីជួយពេលដែលធ្វើការគៀបជាមួយនឹងសេរ៉ូមវាតែងតែមានសភាពស្អិតពិបាកក្នុងការគៀបអញ្ចឹងគឺយើងត្រូវការប្រើកញ្ចប់នេះដើម្បីជួយទាញធ្វើឲ្យសរសៃសក់ហ្នឹងមានសភាពរលោងត្រង់ងាយស្រួលក្នុងការគៀបផងដែរចាអញ្ចឹងដើម្បីបងប្អូនធ្វើការអ៊ុតសេរ៉ូមបានគឺយើងត្រូវមានឧបករណ៍ដូចរៀបរាប់ខាងលើអញ្ចឹងយើងចូលដល់ការអនុវត្តទាំងអស់គ្នាចាចំពោះសក់ model នៅក្នុងថ្ងៃនេះផងដែរគឺយើងអាចមើលបានសភាពសក់គាត់គឺគាត់ចូលចិត្តធ្វើការលេងពណ៌ highlight លាបពណ៌ច្រើនអញ្ចឹងមើលសភាពសក់គាត់គឺមានសភាពស្ងួតហើយនៅផ្នែកខាងចុងគឺបែកចុងខ្លាំងមែនទែនអញ្ចឹងយើងធ្វើការអ៊ុតជាមួយនឹងសេរ៉ូមកាខ្វេចាអញ្ចឹងបងប្អូនចាំតាមដានទាំងអស់គ្នាថានៅពេលដែលយើងធ្វើការអ៊ុតមុននឹងក្រោយអ៊ុតតើសរសៃសក់ហ្នឹងវាចេញមកសភាពខុសប្លែកគ្នាបែបណា ។
ចាចំពោះជំហាននៃការអ៊ុតសេរ៉ូមដំបូងគឺយើងធ្វើការលាងសម្អាតសរសៃសក់អតិថិជនជាមួយនឹងសាប៊ូជាមុនសិនចាចំពោះការកោសសក់នេះផងដែរគឺយើងជ្រើសរើសជាមួយនឹងសាប៊ូកាដេទីនដែលសារសរសៃសក់គាត់មានសភាពស្ងួតស្រាលហើយនឹងគាត់អាសាក្នុងការលេងពណ៌ចាចំពោះសាប៊ូកាដេទីននេះផងដែរអត្ថប្រយោជន៍គឺជួយលាងជម្រះនៅជាតិធូលីដីធ្វើឲ្យសរសៃសក់នឹងបើកកសិកាបានល្អហើយជួយពន្លឿននៃការដោះសរសៃសក់ធ្វើឲ្យសរសៃសក់មានការដោះលឿនជួយកាត់បន្ថយការជ្រុះសក់និងធ្វើឲ្យសរសៃសក់រឹងមាំដោយសារនៅក្នុងសាប៊ូកាដេទីនមានជាតិកាដេទីនដើម្បីបំប៉នជំនួយសរសៃសក់បន្ថែមហើយចំពោះនៃការកក់សក់នេះផងដែរគឺយើងហាមផ្ដាច់ដាច់ខាតហាមអេសតែករណីដែលយើងធ្វើការអេសពេលដែលដាក់សេរ៉ូមទៅប៉ះស្បែកក្បាលនឹងមានការកាហាយស្បែកក្បាលអតិថិជនចាបន្ទាប់ពីធ្វើការកោសសក់រួចហើយគឺសភាពសក់អតិថិជនមានសភាពស្ងួតខូចបែបហ្នឹងគឺយើងធ្វើការផ្លុំសម្ងួតត្រឹមតែ 50% ដែលធ្វើការទុកសើម 50% ចាឥឡូវយើងចូលដល់វិធីនៃការលាយថ្នាំចាដើម្បីលាយថ្នាំនេះផងដែរគឺយើងត្រូវការប្រើប្រាស់នៅជញ្ជីងចាចំពោះជញ្ជីងនេះគឺយើងត្រូវការប្រើដើម្បីដឹងនៅទម្ងន់ថ្នាំលាយទៅគឺវាក្រិតក្រមហើយសម្រាប់ការបើកជញ្ជីងនេះគឺមានប៊ូតុងសញ្ញាបើកនេះគឺយើងធ្វើការបើកជញ្ជីងនឹងមកបន្ទាប់មកគឺវានឹងលោតលេខ0បែបនេះអញ្ចឹងយើងត្រូវស្រេវារកចំនួននៃក្រាមយើងចុចប៊ូតុងកន្លែងអក្សរ M នេះមកចាបន្ទាប់ពីធ្វើការស្រេជញ្ជីងចេញចំនួនក្រាមហើយចាបន្ទាប់មកយើងធ្វើការចាក់សេរ៉ូមចំនួន50ក្រាមទៅលើចានថ្នាំរបស់យើងចាចំពោះសេរ៉ូមកាខ្វេគឺយើងចាក់ចំនួន50ក្រាមចាសម្រាប់ CA Play លេខ1គឺយើងលាយចំនួន10ក្រាមគឺយើងធ្វើការកូរឲ្យសព្វដើម្បីចូលល្បាយតែមួយអូខេពេលដែលចូលល្បាយតែមួយបែបនេះហើយគឺយើងចាប់ផ្ដើមលាបទៅលើសរសៃសក់ក្នុងការដាក់សេរ៉ូមទៅលើសរសៃសក់ក្នុងករណីយើងធ្វើ2នាក់គឺយើងចែកជា2តែបើករណីយើងធ្វើម្នាក់ឯងគឺយើងចែកផ្នែកខាងមុខនិងផ្នែកខាងក្រោយហើយចំពោះការដាក់សេរ៉ូមនេះផងដែរគឺយើងត្រូវតម្លាក់មួយស្ទម្ដងស្ដើងអញ្ចឹងយើងតាមដានក្នុងការដាក់សេរ៉ូមទាំងអស់គ្នាចាចំពោះការដាក់សេរ៉ូមនេះផងដែរគឺយើងត្រូវសិតសម្រួលសក់របស់អតិថិជនឲ្យស្អាតបន្ទាប់មកទៀតយើងធ្វើការដាក់សេរ៉ូមចំពោះសេរ៉ូមគឺយើងធ្វើការដាក់រក្សាគម្លាតមួយខ្នាំងដៃពីស្បែកក្បាលដើម្បីជៀសវាងស្បែកក្បាលអតិថិជនគាត់មានបញ្ហាឬក៏មានការពេលអ៊ុតហើយសរសៃសក់គាត់អាចបាក់គល់ប្រឈមមុខនឹងការបាក់គល់និងជ្រុះសក់ចាអូខេឥឡូវយើងចាប់ផ្ដើមធ្វើការឆែកសក់ដោយយើងធ្វើការយកក្រាស់ធ្មេញតូចនេះគឺយកមកសិតហើយក្នុងការឆែកហ្នឹងគឺយើងចាក់មកស្ទម្ដងស្ដើងហើយចំពោះការឆែកធ្វើការសិតបែបណាកុំឲ្យប៉ះស្បែកក្បាលដូចគ្នាអញ្ចឹងយើងមើលពីវិធីនៃការឆែកទាំងអស់គ្នាបន្ទាប់ពីធ្វើការឆៃរួចហើយឥឡូវយើងចាប់ផ្ដើមធ្វើការបញ្ចូលនឹងមួកអគ្គិសនីអញ្ចឹងមុនធ្វើការបញ្ចូលមួកអគ្គិសនីគឺយើងធ្វើការបត់សក់អតិថិជនគៀបទុកសិនហើយយើងធ្វើការគ្របជាមួយនឹងមួកផ្លាស្ទិកគ្របបែបណាធ្វើឲ្យចិត្តកុំឲ្យសរសៃសក់គាត់ហ្នឹងចេញមកខាងក្រៅជិះយើងដាក់មួកអគ្គិសនីទៅប្រឡាក់ចាបន្ទាប់ពីការធ្វើការគ្របជាមួយភ្លុំមួកផ្លាស្ទិកហើយគឺយើងធ្វើការគ្របជាមួយមួកអគ្គិសនីបន្ថែមពីលើហើយចំពោះមួកអគ្គិសនីនេះគឺយើងបើកមករបៀបអញ្ចឹងមកហើយយើងយកទៅគ្របទៅលើសក់អតិថិជនបន្ទាប់មកយើងធ្វើការដោតជាមួយនឹងព្រីដើម្បីឲ្យមានកម្ដៅទៅលើសរសៃសក់ហើយចំពោះនេះគឺជាកុងតាក់ដែលធ្វើការបើកតឡើងនៅកម្ដៅបើកតង់ទី1គឺរៀងក្ដៅអ៊ុនតិចអញ្ចឹងយើងអាចធ្វើការបើកនៅកម្ដៅអស់បានចា
បន្ទាប់ពីធ្វើការបើកនៅកម្ដៅអស់បានរយៈពេលប្រហែលជា1នាទីក្រោយមកយើងចាំធ្វើការសួរជាមួយអតិថិជនតើកម្ដៅនឹងក្ដៅខ្លាំងអត់បើករណីក្ដៅខ្លាំងគឺយើងអាចបន្ថយមកតង់ទី1វិញបានចំពោះរយៈពេលក្នុងការដាក់មួកអគ្គិសនីនេះផងដែរចំពោះសរសៃសក់នៃការអ៊ុតស្រោមទូទៅគឺយើងដាក់រយៈពេល30នាទីអូខេបន្ទាប់ពីធ្វើការដាក់មួកអគ្គិសនីគ្រប់ចំនួន30នាទីហើយគឺយើងធ្វើការដោះមួកអគ្គិសនីចេញដើម្បីឲ្យសក់នឹងត្រជាក់អូខេបងប្អូនទាំងអស់គ្នាបន្ទាប់ពីយើងធ្វើការដាក់ស្រោមកាខ្វេហើយគ្រប់មួកអគ្គិសនីបានចំនួន30នាទីឥឡូវយើងចាប់ផ្ដើមធ្វើការយកម៉ាស៊ីន Nano ដើម្បីបាញ់បញ្ចូលជាតិទឹកបន្ថែមចាហើយចំពោះម៉ាស៊ីន Nano នេះផងដែរគឺបំពង់នេះគឺយើងធ្វើការដាក់ជាមួយនឹងទឹកស្អាតចាហើយចំពោះករណីសក់វែងគឺយើងធ្វើការបាញ់ឲ្យអស់ចំនួនទឹកមួយដបតែបើក្នុងករណីសរសៃសក់ខ្លីដូចគាត់គឺយើងធ្វើការបាញ់អស់ត្រឹមតែចំនួនកន្លះដបបានហើយចាចំពោះការបាញ់ម៉ាស៊ីនស្ប៉ានេះផងដែរគឺដើម្បីបញ្ចូលជាតិទឹកធ្វើឲ្យសរសៃសក់ហ្នឹងកាន់តែមានសភាពទន់ភ្លឺលាស់លងថែមទៀតចាដើម្បីងាយស្រួលក្នុងការផ្លុំហើយក្នុងការគៀបអញ្ចឹងយើងតាមដានរបៀបនៃការបាញ់បញ្ចូលជាតិទឹកទាំងអស់គ្នាអូខេបងប្អូនទាំងអស់គ្នាបន្ទាប់ពីធ្វើការផ្លុំរួចហើយបើក្នុងករណីសរសៃសក់ជួបសភាពបែបនេះគឺមានសភាពរាងស្ទក់ស្ងួតគឺយើងត្រូវការប្រើប្រាស់ជាមួយនឹងអាហារឈូកបាញ់520ដើម្បីបញ្ចូលជាតិទឹកបន្ថែមជាតិទឹកទៅក្នុងសរសៃសក់បន្ថែមទៀតក្នុងការបាញ់គឺយើងចាប់ចំណុចដែលធ្វើការស្ទក់ហ្នឹងមកគឺយើងធ្វើការបាញ់បន្ថែមចាបន្ទាប់ពីធ្វើការបាញ់ហើយគឺយើងយកក្រាស់ផ្លុំរបស់យើងយកមកដាក់នៅក្រោមសក់ហើយយើងធ្វើការផ្លុំដើម្បីឲ្យសរសៃសក់ហ្នឹងចេញមកមានសភាពត្រង់និងទន់ភ្លឺចាអូខេឥឡូវបន្ទាប់ពីធ្វើការផ្លុំសរសៃសក់រួចហើយគឺយើងចាប់ផ្ដើមចូលដំណាក់កាលនៃការគៀបអញ្ចឹងក្នុងការគៀបគឺយើងត្រូវបែងចែកសក់ខាងមុខខាងក្រោយដូចគ្នាហើយបន្ទាប់មកគឺយើងធ្វើការទម្លាក់មួយស្រទាប់ម្ដងស្ដើងចាហើយចំពោះការគៀបគឺយើងប្រើប្រាស់នៅម៉ាស៊ីន CH ចាចំពោះម៉ាស៊ីន CH នេះគឺកម្ដៅដល់ទៅ400ប៉ែកងាយស្រួលក្នុងការគៀបតែដែលឡែកសរសៃសក់គាត់មានសភាពខ្សោយគឺយើងត្រូវការប្រើប្រាស់នៅកម្ដៅឲ្យសមស្របទៅនឹងសរសៃសក់គាត់អញ្ចឹងក្នុងការប្រើគឺយើងត្រូវប្រើនៅសទះមុខម៉ាស៊ីនគៀបដែលធ្វើការបិទដើម្បីការពាររក្សាកម្ដៅទៅនឹងសរសៃសក់គាត់ធ្វើឲ្យសរសៃសក់ពេលដែលគៀបហើយកាន់តែមានសភាពទន់ភ្លឺរលោងថែមទៀតអញ្ចឹងយើងទៅតាមដានក្នុងការគៀបទាំងអស់គ្នាចាចំពោះការគៀបសក់គឺយើងធ្វើការចាប់នៅស្ទប់ស្ដាងហើយទាញជើងសក់ហ្នឹងគឺឲ្យត្រង់មកនឹងដងខ្លួនហើយនៅក្នុងការគៀបគឺយើងធ្វើការគៀបនៅផ្នែកខាងគល់គៀបឲ្យឆ្អិនរលោងហើយទៅធ្វើការប្រហើរមកផ្នែកខាងចុងបញ្ជាក់ចំពោះការគៀបគឺត្រូវការផ្នែកខាងចុងត្រូវគៀបបង្ហើរដៃបើករណីសរសៃសក់ខូចបែបហ្នឹងយើងគៀបអប់ដៃធ្វើឲ្យសរសៃសក់ហ្នឹងកាន់តែបាក់ខូចបន្ថែមទៀតហើយចំពោះការគៀបសរោមនេះគឺយើងធ្វើការគៀបយ៉ាងណាឲ្យស្ងួតសរសៃសក់ឲ្យអស់ជាតិសរោមតែបើក្នុងករណីយើងគៀបនៅសភាពជាតិស្អិតពេលដែលយើងធ្វើការលាងមកសរសៃសក់ហ្នឹងគឺអត់សភាពស្អាតទេវានឹងនៅសភាពរាងស្ទក់ដដែលអញ្ចឹងក្នុងការគៀបយ៉ាងណាធ្វើឲ្យសរសៃសក់ហ្នឹងស្ងួតហើយមានពន្លឺជះភ្លឺមកយើងអាចមើលបានស្ថានភាពជាក់ស្ដែងគឺករណីដែលគៀបឆ្អិនល្អគឺសភាពសក់បែបនេះបងប្អូនទាំងអស់គ្នានេះគឺជាលទ្ធផលក្រោយពេលដែលធ្វើការអ៊ុតជាមួយនឹងសរោមកាខ្វេលាយជាមួយនឹង CH ផ្លេកលេខ1ចាសម្រាប់បងប្អូនដែលចង់មកទទួលសេវាកម្មនៃការអ៊ុតសរោមឬក៏តាក់ទងទៅនឹងផលិតផលអាចធ្វើការ comment នៅខាងក្រោមវីដេអូឬក៏តំណទៅលេខទូរស័ព្ទខាងលើអរគុណសម្រាប់ការតាមដានជួបគ្នានៅវីដេអូក្រោយ